លោកអើយលោកគួរណាគេស្រូវស្រែអញខំធ្វើខំបង្រួសវាអំបលេងគោស៊ីស្រូវអស់ស្មៅអាលីងដឹងស៊ីចង់ស្មាណាលោកអើយមើលវាស៊ីវាអត់មានសំណោះអ្នកស្ទូងអ្នកដកហ្មងស៊ីទៀតស៊ីទៀតវាស៊ីហើយវាងើបមើលមុខយើងឌឺទៀតងើបមើលមុខយើងឌឺមើលមើលវាស៊ីទៅណាទៅណាហប់ហប់អេហប់អេមកនេះអូមកមកចំអញ្ចឹងល្អហើយខ្ញុំប្តឹងខ្ញុំប្តឹងបាទខ្ញុំប្តឹងពីបត់គោស៊ីស្រូវអស់លីងហើយអស់លីងហ្មងអស់មិនសល់គោខ្ញុំហ៎គោខ្ញុំដែរអឺនេះបាត់ចំជារកអាចប្រទេម្ចាស់គូតមែនខ្ញុំចាប់ខ្ញុំចាខ្ញុំដឹងអ៊ំចាប់ខ្ញុំទៅអីខ្ញុំនៅហ្នឹងទេខ្ញុំអត់តណាទេហីអត់រត់តណាមិនអ៊ំឯងសម្រួលគ្នាទៅដោយសារគោខ្ញុំហ្នឹងកូនខ្ញុំវាមើលវាចងដល់ពេលវាដាច់មករបូតមកស៊ីស្រូវអ៊ំអញ្ចឹងអត់មានទេមិនមែនដាច់ទេមិនមែនរបូតទេលក្ខណៈប្រឡែងឲ្យស៊ីហ្មងទៅប្រឡែងស៊ីស្រូវអ៊ំអ៊ំអត់កើតទេមិនត្រូវទេអ៊ំមិនបានធ្វើចឹងទេគោហ្នឹងកូនខ្ញុំវាមើលវាចងវារួចដាច់ខ្សែមកស៊ីស្រូវអ៊ំទាំងមេទាំងចង់បកែកមែនចង់បកែកមែនបងប្អូនអើយជួយមើលខ្ញុំផងគោប្រឡែងបលីស៊ីស្រូវខ្ញុំខ្ញុំមិនខ្ញុំទៅស៊ីស្រូវអ៊ំហ្នឹងញ៉ាំស៊ីហ្នឹងអលីខ្ញុំមិនបានស៊ីស្រូវអ៊ំទេគោអ្នកស៊ីអើគោស៊ីហ្នឹងមិនគោបលីបាទគោខ្ញុំខ្ញុំទទួលស្គាល់ខ្ញុំសម្រួលអ៊ំខ្ញុំអត់មាននិយាយសម្រួលទេអត់មាននិយាយសម្រួលទេសម័យនេះគឺអត់មានសម្រួលជាមួយហើយគោនឹងស៊ីតាំងស្មានណាមកអ៊ំស៊ីតាំងពីព្រលឹមខ្ញុំអង្គុយមើលរហូតចាំមើលម្ចាស់ឲ្យតែឃើញចាំមកខ្ញុំប្តឹងឥឡូវជួបអ៊ំឯងឃើញគោស៊ីស្រូវទុកឲ្យគោស៊ីស្រូវមិនព្រមដេញវាចេញហេខ្ញុំឆ្អប់កំណត់ម្ចាស់ខ្ញុំចាំមើលមុខម្ចាស់ហ្នឹងតើខ្ញុំម្ចាស់គោខ្ញុំឃើញឥឡូវខ្ញុំចាប់ហ្នឹងខ្ញុំប្តឹងចាប់ខ្ញុំទៅអីខ្ញុំសមត្ថកិច្ចតាអ៊ំនេះសមត្ថកិច្ចហ្នឹងជាពលរដ្ឋចាប់បានបាទឥឡូវអ៊ំឯងគិតមើលនេះស្រូវឯងអត់មានស្រូវមានតែស្មៅទេស្មៅសុទ្ធនេះអីអានេះស្រូវប៉ុណ្ណឹងស្រែនោះវាស៊ីអស់2ស្រែហ្នឹងបោកជ្រុះស៊ីហ្មងទុកអាចុងចុងចោលហ្នឹងទៅមើលវាមិនដែរគោស៊ីតែស្មៅតែលើវាចង់ផ្លែកវាចង់ផ្លែកមាត់ឥឡូវខ្ញុំប្តឹងបាទខ្ញុំដោះស្រាយជូនអ៊ំខ្ញុំជូនលុយអ៊ំទៅតាមសំណងអ៊ំចង់បានជូនលុយទេទេសំខាន់ទៅប៉ុស្តិ៍ដោះស្រាយគ្នាអត់ទៅប៉ុស្តិ៍ហ្នឹងបាទទៅប៉ុស្តិ៍អីអត់អត់មិនទៅដៃទេទេដាក់ខ្នោះហឺអ៊ំគួយចុះឯងធ្វើចឹងហូហែច្រាស់ចឹងវិញគួយចុះប៉ាំងទៅគ្រប់មែនបាទគ្រប់អត់សមត្ថកិច្ចទៅលើលើមានកាយគេអ៊ំខ្ញុំប្តឹងពីបត់ស្រូវស៊ីគូអត់គោស៊ីស្រូវបាទខ្ញុំខំពេកគោស៊ីស្រូវដឹងហើយបាទអូពួកខ្ញុំអត់ធ្វើកើតទេអ៊ំតមេខ្ញុំថាអាណាមេនេះខ្ញុំចាប់ខ្ញុំមេប៉ុស្តិ៍ហ្នឹងជុំហើយចាំខ្ញុំប្តឹងអ្នកណាចុះប្តឹងគាត់ថាអត់អីទេអ៊ំឥឡូវខ្ញុំដោះស្រាយឲ្យដោះស្រាយជូនអ៊ំមិនយល់អត់ហើយដោះស្រាយអញកុំតក់កុហលមកអ្នកណាគេធ្វើជូនល្មើសអ្នកណាគេអ្នកអេខ្ញុំនៅហ្នឹងខ្ញុំដោះស្រាយអ៊ំឥឡូវឯងនៅឈ្ងៀមអ៊ំឯងរាយការណ៍ចូលការពារជូនល្មើសមើលដល់ឯងមកខ្ញុំទុកចិត្តអត់អត់អីទេអ៊ំច្បាស់បាទឥឡូវដើមតងនៃហេតុការណ៍កាត់ឡើងវាមិនឥឡូវសួរថាអ៊ំមកនោះមានកាអីតែមើលនិយាយមកចាញ់ចឹងបាត់ហើយឲ្យទុកចិត្តមិននិយាយមិញខ្ញុំកេងមកជាមួយខ្ញុំហ៎អត់ដឹងហេតុការណ៍ទៀតខ្ញុំដឹងអើឲ្យដឹងហើយចាំមកសួរតែធ្វើការឲ្យមានការជាក់លាក់ជាមួយនឹងលីលាអសបានកត់ពីកំណត់ហេតុច្បាស់លាស់អញ្ចឹងឲ្យច្បាស់បាទឥឡូវសួរមកសួរមកសួរមកធ្វើទៅអ៊ំមកមានការអីខ្ញុំមកដាក់ពាក្យប្រដឹងពីបត់គោស៊ីសៅគោនៅណាគេគោបលីគោបលីបាទបាទអ៊ំឯងជាស្អីដែរជិះមើលអ៊ំប្តឹងជនល្មើសបាទខ្ញុំប្តឹងហ្នឹងហើយពេលណាជនល្មើសអានេះខ្ញុំមិនជនល្មើសចុះគោគោគោរត់បាត់ហើយហើយទៅយកគោមកតែអីបើចាំចាស់បានហើយហើយយកគោមកប្តឹងបលីគោចេះនិយាយនៅណាគេមកចាស់ស្រែខ្ញុំនឹងខ្ញុំនឹងបាទមកប្តឹងប្តឹងពីបត់គោស៊ីស្រូវបាទហើយនឹងមិនខ្ញុំជនល្មើសណែព្រោះអ៊ំឯងជនល្មើសខ្ញុំចាប់អ៊ំឯងវិញមកចាប់ឲ្យខ្ញុំខ្ញុំជនល្មើសខ្ញុំមកចាស់ស្រែអ៊ំទេជនរងគ្រោះខ្ញុំនេះគេជនបង្កឲ្យគោស៊ីស្រូវអ៊ំកុំភ័ន្តខ្ញុំអត់ភ័ន្តទេបាទកុំអានគ្នាច្រើនភ័ន្តណាបាទប៉ុន្តែចង់ថាចេះដោយសារអ៊ំអាចសម្រួលបានទេដោយសារ ដូចជាប្រហែលខែមុនគោអ៊ំស៊ីស្រូវបងប្អូនក្នុងភូមិដែរ បាទ ហើយមកប៉ុស្ខ្ញុំសម្រួលឲ្យអ៊ំអត់មានបានទៅបងអីគេទេសម្រួលគ្នាបាន បាទ តែឥឡូវយើងករណីយើងអាចសម្រួលគ្នាបានអត់ អត់ទេអានោះវាការងារពលរដ្ឋជាមួយពលរដ្ឋនេះពលរដ្ឋជាមួយសមត្ថកិច្ច បាទ អញ្ចឹងយើងធ្វើអីធ្វើជាលក្ខណៈប្រព័ន្ធច្បាប់អនុម័តបាទតាមមាត្រា20 ចែងពីបទគោពីត្រូវ ហើយចើអ៊ំអ៊ំជាអីអ៊ំ ខ្ញុំនឹងជាជនល្មើសហ្នឹង និយាយលេងតែអ៊ំឥឡូវចេះដោយសារនេះជាបញ្ហាខុសឆ្គងរបស់ខ្ញុំ បាទ បើខ្ញុំជាសមត្ថកិច្ចក៏ដោយក៏ខ្ញុំត្រូវដោះស្រាយជូនអ៊ំដែរ ដល់អូនយើងធ្វើអីដោយកុំបំពុលការពិត បាទការពិត សម្រួលខ្លះទៅអ៊ំ យល់ សម្រួលអ៊ំជូនអ៊ំជាសំណង20ម៉ឺនបានណាអ៊ំដោយសារស្រូវនឹងសិតស្មៅសិតស្មៅដែរទេសិតស្មៅទេស្មៅសុទ្ធហ្មង ហើយខំចុះខំចាប់ខំអីនោះ ហ្នឹង ឲ្យវាលឺខ្លះអញ្ចឹង បាទហ្នឹង អានេះលួចលួចថ្លៃស្រូវហ្នឹង ថ្លៃស្រូវ កុកប្លង់ប្លង់ស្រែដែរគោស៊ីស្រូវយើងមិញហ៎ អើហ្នឹងហ្នឹងអឺនេះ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 ភៀនផោះតាហ្នឹងហ្នឹងកំដីស្រែគោស៊ីហ្នឹង អូប្លង់ស្រែដែលគោស៊ីហ្នឹង អីខ្ញុំអត់មានទេធ្វើតាមតាមច្បាប់ហ្មង អូច្បាស់ ហើយយកយកទាំងប្លង់ស្រែមកទៅអីបើគោស៊ីតែស្រូវហ្នឹង អីខ្លាចអូនឯងអត់ជឿថាស្រែខ្ញុំ អញ្ចឹង ហ្នឹង ប៉ុន្តែពួកឯងមើលឈ្មោះមើលពុកឈ្មោះពីណាគេ ជួកូនឯងហ្នឹង ចា អើ បើឈ្មោះខ្ញុំអញ្ចឹងស្រូវហ្នឹងក៏ស្រូវរបស់ខ្ញុំដែរ អើហ្នឹងស្រូវកូនឯងហ្នឹង ចាអញ្ចឹងលុយក៏លុយខ្ញុំដែរ អា បាទហ្នឹងវាត្រូវចឹង អាហ្នឹង បាទវាត្រូវចឹងហើយបើសិនជាប្អូនស្រីម្ចាស់ស្រូវម្ចាស់ស្រែហ្នឹងគឺលុយត្រូវបានទៅប្អូន ស្អែកខ្ញុំចែកទៅវា ចែកគេ បាទ ចែកគេមានពាក់ព័ន្ធមួយអ៊ំឯងទៀត ចឹងលុយវា បាទ ចឹងមិនន័យថាស្រែស្រែប្អូនទេ ស្រែ ចាពូ អូចឹងលក្ខណៈ20ប៉ូលីសនេះមិនមែនស្រែគាត់គាត់ដេញចាប់មែន យល់ចឹង កូនគាត់អត់អី ចាអរគុណ ឥឡូវខ្ញុំណាច់ខំចាប់បានតែសើឲ្យមួយ អត់មានទេឬសំណង ពងចាប់ខុសហ្នឹងថា ខំចាប់ប៉ូលីសបណ្ណានេះបានបានសរសើរ